ដោយអកុសលធម៌ហូរចូលសណ្ដានចិត្តនោះពិតជាមិនបានកើតមកជាមនុស្សទៀតទេហើយបើមិនបានកើតជាមនុស្សធ្លាក់ទៅអបាយភូមិតើមានពេលណាទៅដែលអាចងើបមករួចហើយដើម្បីបានបំពេញបន្តទៅទៀតនេះជាចំណុចសំខាន់ដែលយើងត្រូវសង្វេគពិចារណាឃើញថាមនុស្សទាំងឡាយដែលកើតមកជាមនុស្សហើយមិនបានបំពេញបុណ្យបែរទៅជាបំពេញបាបនោះគួរឲ្យស្ដាយណាស់ទាំងស្ដាយជាតិកំណើតស្ដាយពូជបុណ្យដែលមានហើយឥឡូវយើងមានពូជបុណ្យក្នុងសន្តានចិត្តហើយអញ្ចឹងយើងខំសន្សំពូជបុណ្យនេះតទៅទៀតព្រមសន្សំពូជបុណ្យនឹងឲ្យបានច្រើនទេឬក៏យ៉ាងម៉េចទៅចាពេលដែលយើងព្រមថាសន្សំពូជបុណ្យនេះឯងខណៈនឹងឯងជាខណៈចិត្តដែលសប្បាយរីករាយខណៈចិត្តដែលព្យាបាលចិត្តឲ្យជាឡើងវិញក្នុងជីវិតបើយើងគិតឲ្យដិតដល់ទៅនោះពុំមានអ្វីក្រៅពីការកើតមកហើយទទួលរងវិបាករបស់កម្មដែលបានសាងហើយមានទាំងសុខមានទាំងទុក្ខលាយគ្នាអញ្ចឹងហើយបានជាយើងវង្វេងវង្វាន់ជាប់ជំពាក់នៅក្នុងកាមគុណ5ដោយសារតែអានិសង្សនៃបុណ្យនេះឯងហើយអានិសង្សនៃបុណ្យគឺអានិសង្សនៃខណ្ឌដែលបានទទួលសេចក្តីសុខនៅក្នុងកាមគុណនោះយើងជាប់ជំពាក់សេចក្តីសុខនេះតែព្រះពុទ្ធជាម្ចាស់បានសម្ដែងថាសេចក្តីសុខនេះយ៉ាងម៉េចទៅសេចក្តីសុខនឹងប្រកបដោយអីប្រកបដោយទុក្ខព្រោះសេចក្តីសុខនេះវាប្រែប្រួលទៅអត់ឋិតថេរទេចាំអស់ព្រះអង្គមិនបានឲ្យតម្លៃសេចក្តីសុខក្នុងកាមគុណ5ទេព្រះអង្គសម្ដែងថាសេចក្តីសុខរបស់ពុទ្ធជនក្នុងកាមគុណ5ជាសេចក្តីសុខដែរដែលថោកទាបដែលអន់ថយឯសេចក្តីសុខដ៏ខ្ពង់ខ្ពស់នោះគឺសេចក្តីសុខនៅក្នុងឈានសមាបត្តិហើយបន្តដំណើររហូតទៅដល់សេចក្តីសុខក្នុងព្រះនិព្វាននេះដែលជាសេចក្តីសុខពុទ្ធជនម្ចាស់ទ្រង់សរសើរដូចជាក្នុងប្រសូតនេះប្រសូតនេះក៏យើងបានសិក្សាដំបូងមកហើយតែយើងត្រូវសិក្សាបន្តទៀតដែលពុទ្ធជនម្ចាស់ទ្រង់សម្ដែងនៅក្នុងអរណង្គវិសុសំតោអរណវិភង្គសូត្រទាំងអរណវិភង្គសូត្រនេះជាប្រសូតដែលបានសម្ដែងអំពីសត្វលោកទាំងអស់នឹងឯងតែងប្រកបរឿយរឿយនៅក្នុងកាមសុខកាមសុខនេះគឺសុខប្រកបដោយកាមគុណ5មានអីខ្លះទេកាមគុណ5ហ្នឹងភ្នែកឃើញរូបជាប់ចំពាក់នឹងរូបឬក៏ខឹងថ្នាក់ថ្នាក់នឹងរូបតិចឬសំឡេងពេញចិត្តនឹងសំឡេងសប្បាយនឹងសំឡេងអានឹងសុខហ្នឹងណាប៉ុន្តែដល់ខឹងនឹងសំឡេងអានឹងចិត្តទុកហ៎អញ្ចឹងមែនអត់មើលពេលរូបល្អពេញចិត្តសប្បាយនឹងរូបប្រយ័ត្នរូបនោះវាបែកបាក់ទៅខឹងនឹងអារូបនឹងទៀតអាហាររស់ដូចគ្នាទៀតចាចិត្តដឹងមានធម្មមានរំអីនឹងដូចគ្នាឲ្យតែសប្បាយរីករាយពេញចិត្តអានឹងចូលព្រះអង្គសម្ដែងថាជាសក្តីត្រេកអពេញចិត្តនៅក្នុងកាមគុណ5ហើយកន្លងមកយើងសន្សំពូជកាមគុណ5នេះច្រើនឬតិចទៀតមើលច្រើនទេចាច្រើនមែនទែនច្រើនរហូតដល់ថាភ្លេចខ្លួនទៅទៀតអត់ដឹងថាប្រមាណនេះរាប់មិនអស់ខឹងនឹងរូបក៏ច្រើនសប្បាយនឹងរូបក៏ច្រើនខឹងនឹងកាមគុណ5ក៏ច្រើនសប្បាយនឹងក្នុងកាមគុណ5ក៏ច្រើនអញ្ចឹងបានជាយើងទាំងអស់គ្នាចេះសាងកម្មបន្តទៀតពេលសប្បាយសាងកម្មឲ្យជាប់នៅក្នុងអាការរីករាយត្រេកត្រអាលពេញចិត្តនឹងទៅពេលអត់សប្បាយសាងកម្មបត្រុសមោម៉ៅក្តៅក្រហាយទៅអញ្ចឹងកម្មសនិងកម្មខ្មៅនេះគេលេឡំគ្នាមែនទេក្នុងចិត្តយើងមួយថ្ងៃមួយថ្ងៃអញ្ចឹងសុខនិងទុក្ខក៏លេឡំគ្នាដែរក្នុងជីវិតយើងនឹងជួបសុខបន្តិចទៅប្រែប្រួលជាទុក្ខជួបទុក្ខបន្តិចទៅប្រែប្រួលជាសុខ
ចឹងសុកទុកសុកទុកនេះឯងនាំឲ្យសត្វលោកជាប់ជំពាក់ក្នុងវដ្តសង្សារនេះចឹងដើម្បីឲ្យកាន់តែជាច្បាស់នៅអត្ថន័យយ៉ាងណាយ៉ាងណាខ្ញុំកាណាសម្រាប់នាមគុណចាស់ព្រះអង្គព្រឹងព្រីមសូមព្រះអង្គមេត្តាអាននំគ្នាបលេខ13031សង្ខេបដោយអនុគ្រោះតើមានអត្ថន័យយ៉ាងណាសម្ពុទ្ធបស័តតាមដានស្ដាប់ដូចតទៅសូមអនុមោទនាធម៌រតនតយសវន្តាមិខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រៃទាំង3ដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចសង្ឃរាជទាំង2គណៈសូមនមស្ការថ្វាយបង្គំពោះសម្ដេចសង្ឃនាយកសម្ដេចសង្ឃនាយករងព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាជាពិសេសសូមក្រាបថ្វាយបង្គំដល់ព្រះអង្គគ្រូដែលមានប្រវត្តិមានគង់ជាអធិបតីក្នុងទីស្វែងយល់ដោយសេចក្តីគោរពជ្រះថ្លាផងដែរនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសសូមចម្រើនពរដល់ញោមមហាបាសិកាធម្មបណ្ឌិតដែលជាអ្នកសម្របសម្រួលសម្រាប់កម្មវិធីសិក្សានៅពុទ្ធវចនៈតាមគម្ពីរបត្រៃបៃដកចឹងក្នុងពេលនេះញាតិញោមពុទ្ធបរិស័ទបាសកបាសិកាទាំងអស់នឹងបានស្ដាប់សិក្សានៅពុទ្ធវចនៈទាំងអស់គ្នាដើម្បីបានសម្បត្តិបញ្ញាដោយការខំប្រឹងស្ដាប់ដោយមាននយោនិសោមនសការៈធ្វើទុកក្នុងចិត្តដោយអបាយនៃប្រាជ្ញាត្រូវទំនងតាមអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងមកអញ្ចឹងបានសិក្សាមកដល់បៃដកលេខ28ត្រង់ព្រះសូត្រ1ដែលឲ្យឈ្មោះថាអរណវិភង្គសូត្រត្រង់លេខគ្នា30 130និង131អញ្ចឹងសូមអរតនីនិមន្តនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅពុទ្ធដីកាដូចតទៅអេពាថាបុគ្គលមិនគប្បីប្រកបរឿយរឿយនៅសេចក្តីសុខក្នុងកាមដែលជាធัวថោកទាបជារបស់អ្នកស្រុកជារបស់បុថុជនមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍មួយទៀតមិនគប្បីប្រកបរឿយរឿយនៅសេចក្តីព្យាយាមធ្វើខ្លួនឯងឲ្យលំបាកជារបស់នាំមកនូវសេចក្តីទុក្ខមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍ដូច្នេះនោះតថាគាត់ពោលហើយពាក្យនោះតថាគាត់ពោលហើយព្រោះអាស្រ័យសេចក្តីដូចម្តេចធัวណាគឺការប្រកបរឿយរឿយនៅសេចក្តីសោមនស្សរបស់បុគ្គលដែលមានសេចក្តីសុខដោយកាមបដិសន្ធិដែលជាធัวថោទាបដែលជាធัวរបស់អ្នកស្រុកជាធัวរបស់បុថុជនមិនមែនជាព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍ធัวនេះជាធัวប្រកបដោយសេចក្តីទុក្ខប្រកបដោយសេចក្តីលំបាកប្រកបដោយសេចក្តីចង្អៀតចង្អល់ប្រកបដោយសេចក្តីក្តៅក្រហាយជាសេចក្តីប្រតិបត្តិខុសធัวណាគឺការមិនប្រកបរឿយរឿយនៅសេចក្តីព្យាយាមដោយសោមនស្សរបស់បុគ្គលដែលមានសេចក្តីសុខដោយកម្មបដិសន្ធិ
ជាសេចក្តីព្យាយាមថោកទាបជារបស់អ្នកស្រុកជារបស់បថុជនមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍ធัวនេះជាធัวមិននាំមកនូវសេចក្តីសុខមិនលំបាកមិនចង្អៀតចង្អល់មិនក្តៅក្រហាយជាសេចក្តីប្រតិបត្តិត្រូវធัวណាគឺសេចក្តីព្យាយាមធ្វើខ្លួនឯងឲ្យលំបាកជារបស់នាំមកនូវសេចក្តីទុក្ខមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍ធัวនេះរមែងប្រកបដោយសេចក្តីទុក្ខប្រកបដោយសេចក្តីលំបាកប្រកបដោយសេចក្តីចង្អៀតចង្អល់ប្រកបដោយសេចក្តីក្តៅក្រហាយជាសេចក្តីប្រតិបត្តិខុសធัวណាគឺការមិនប្រកបរួយរឿយនៅសេចក្តីព្យាយាមធ្វើខ្លួនឯងឲ្យលំបាកជាសេចក្តីព្យាយាមនាំមកនូវទុក្ខមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍ធัวនោះមិននាំមកនូវសេចក្តីទុក្ខមិនលំបាកមិនចង្អៀតចង្អល់មិនក្តៅក្រហាយជាសេចក្តីប្រតិបត្តិត្រូវធัวណាដែលតថាគាត់ពោលហើយថាបុគ្គលមិនក៏បីប្រកបរឿយរឿយនៅសេចក្តីសុខក្នុងកាមដែលជាធัวថោទាបជារបស់អ្នកស្រុកជារបស់បថុជនមិនមែនជាព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍មួយទៀតមិនប្រកបបីប្រកបរឿយរឿយនៅសេចក្តីព្យាយាមធ្វើខ្លួនឯងឲ្យលំបាកនាំមកនូវទុក្ខមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍ដូច្នេះពាក្យនោះតថាគាត់ពោលហើយព្រោះអាស្រ័យសេចក្តីនេះឯងលេខនៀប131ឯពាក្យថាមជ្ឈិមាបដិបទាគឺសេចក្តីប្រតិបត្តិយ៉ាងកណ្ដាលមិនប៉ះពាល់នៅធัวអមទាំងពីរនោះដែលតថាគាត់ត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសេចក្តីចេះដឹងតែងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់កិលេសដើម្បីស្គាល់នៅអរិយសច្ចៈដើម្បីត្រាស់ដឹងនៅអរិយសច្ចៈធ្វើព្រះនិព្វានដូច្នេះនោះតថាគាត់ពោលហើយពាក្យនោះតថាគាត់ពោលហើយព្រោះអាស្រ័យសេចក្តីដោយម្ដេចអត្ថង្គិកមៈដល់ប្រសើរនេះឯងគឺសេចក្តីយល់ត្រូវមួយសេចក្តីត្រេះរិះមួយត្រូវមួយវាចាត្រូវមួយការងារត្រូវមួយការចិញ្ចឹមជីវិតត្រូវមួយសេចក្តីព្យាយាមត្រូវមួយការរលឹកត្រូវមួយការតម្កល់ចិត្តត្រូវមួយពាក្យណាដែលតថាគាត់ពោលហើយថាមជ្ឈិមាបដិបទាគឺសេចក្តីប្រតិបត្តិជាកណ្ដាលមិនបានប៉ះពាល់នៅធัวអមទាំងពីរនោះដែលតថាគាត់ត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសេចក្តីចេះដឹងតែងប្រព្រឹត្តទៅដើម្បីស្ងប់រងាប់នូវកិលេសដើម្បីស្គាល់អរិយសច្ចៈដើម្បីត្រាស់ដឹងនូវអរិយសច្ចៈដើម្បីព្រះនិព្វានដូច្នេះពាក្យនោះដែលតថាគាត់ពោលហើយព្រោះអាស្រ័យសេចក្តីនេះឯងសូមអនុមោទនាដល់ថ្ងៃអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានស្ដាប់ក្នុងការអានក្នុងពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងមកគឺស្ដាប់ទៅពិរោះពិរោះខ្លឹមសារទាំងអត់ហើយនឹងផ្សេងជាអ្នកទោះបីថាក្នុង3ដក
ជាទូទៅគឺយើងអានទៅពាក្យនឹងហាក់បីដូចជាជាន់គ្នាតាមកពិតដល់ពេលយើងអានដោយយកចិត្តទុកដាក់នឹងយល់អ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងអញ្ចឹងក្នុងន័យនេះគឺសម្ដែងនៅក្នុងធម្មចក្រកបវត្តនៈសូត្រព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីអន្តធម៌ហើយនឹងព្រះអង្គសម្ដែងអំពីមជ្ឈិមាបដិបទាអញ្ចឹងក្នុងអរណវិភង្គសូត្រគឺដកនៅខ្លឹមសារដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងធម្មចក្រក្នុងបឋមទេសនាដែលសម្ដែងអំពីអន្តធម៌ទាំងពីរដែលជាធัวអមធัวអមនឹងទី1គឺកម្មសកលិកានយោគដូចពោលថាសេចក្តីសុខក្នុងកាមទី2គឺអត្តកលមថានយោគធ្វើខ្លួនឲ្យលំបាកទទេទទេអញ្ចឹងធัวទាំងពីរនេះឯងគឺជាអមមិនមែនជាផ្លៅកណ្ដាលទេដែលអមពីមជ្ឈិមាបដិបទាគឺការបដិបត្តិដោយត្រង់អញ្ចឹងក្នុងលេខគ្នាប130គឺពោលអំពីធัวអមពីរនឹងឯងបើន័យថាធ្វើខ្លួនឲ្យសប្បាយត្រេកអរនៅក្នុងកាមមិនមែនជាធัวតែជាធัวរបស់អ្នកស្រុកគៀមោជាធัวរបស់អ្នកស្រុកពុទ្ធជ្ជនិកោជាធัวរបស់ពុទ្ធជនអនរិយោមិនមែនជាធัวរបស់ព្រះអរិយៈអនត្តសញ្ញេតោអនត្តសញ្ញេតោគឺការប្រព្រឹត្តទៅមិនប្រកបជាប្រយោជន៍មិនប្រព្រឹត្តទៅនាំមកដល់ប្រយោជន៍នេះគឺជាធัวដែលអាស្រ័យនៅក្នុងកាមសកលិកានយោគអញ្ចឹងដល់ពេលអត្តកលមថានយោគដែលធ្វើខ្លួនឲ្យលំបាកលំបាកទៅទេទៅទេនោះធัวនឹងមិនមែនជាធัวរបស់ព្រះអរិយៈមែនជាធัวប្រព្រឹត្តទៅនាំមកនូវប្រយោជន៍ទេអញ្ចឹងបានដល់លេខគ្នា131គឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានដឹងច្បាស់ថាធัวទាំងពីរហ្នឹងដឹងថាមិនមែនជាបដិបទានាំឲ្យត្រាស់ដឹងទេអញ្ចឹងទៅបានព្រះអង្គយកមជ្ឈិមាបដិបទាគឺការបដិបត្តិជាកណ្ដាលបដិបត្តិជាកណ្ដាលញោមដឹងហើយគឺអដ្ឋង្គិកមគ្គទាំង8អញ្ចឹងធัวដែលបដិបត្តិជាកណ្ដាលបានន័យថាមិនចូលនៅក្នុងធัวអមទាំងពីរហ្នឹងទេគឺនៅចំកណ្ដាលដែលជាហេតុដើម្បីនាំឲ្យកើតនៅបញ្ញាចក្ខុជាហេតុនាំឲ្យកើតនៅដើម្បីត្រាស់ដឹងនៅអរិយសច្ចៈធ្វើឲ្យជាក់ច្បាស់នៅអរិយសច្ចៈបានត្រាស់ដឹងនៅព្រះនិព្វានគឺសន្តិបត្តិគឺជាហេតុព្រោះព្រះនិព្វានគឺជាការកំចាត់បង់នៅរាគាតិកិលេសទាំងឡាយទាំងពួងកិលេសទាំងអស់ទាំង1500កិលេសគឺមិនមានសម្រាប់អរហត្តមគ្គទេហើយដែលព្រះអង្គពោលនៅក្នុងអដ្ឋង្គិកមគ្គទាំង8នេះឯងដែលជាផ្លូវបដិបត្តិដើម្បីឃើញនៅអរិយសច្ចៈធัวត្រាស់ដឹងនៅព្រះនិព្វានអញ្ចឹងសូមចូលរួមអានហើយនឹងសង្ខេបនៃសេចក្តីមកប្រមាណប៉ុណ្ណឹងចោះសូមអនុមោទនា
កណ្ណសូមអរគុណកូនចាស់ព្រះអង្គព្រឹងព្រះដែលបានជួយសម្ដែងបញ្យលក្នុងគ្នាប130 31នេះក្នុងប្រសូតនេះជាប្រសូតដែលសម្ដែងលំអិតទៅលើកិច្ចប្រតិបត្តិក្នុងជីវិតយើងជាប្រចាំថ្ងៃដែលត្រូវបានដឹងព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយនៅក្នុងភាគ68ទៀតពុទ្ធបរិស័ទបើកមើលទៅឃើញក្នុងទំព័រ208ព្រះអង្គសម្ដែងថាបុត្តជនរមែងជាប់ជំពាក់ជាមួយនឹងកាមគុណ5ហើយកាមទាំងឡាយនេះព្រះអង្គសម្ដែងថាជាភ័យផងជាទុក្ខផងជារោគផងជាភាវៈនៃការចប់ភពផងហើយរមែងទៅកាន់ជរាព្យាធិមរណៈជារឿយរឿយបន្តបន្តទៅអញ្ចឹងពុទ្ធបរិស័ទស្ដាប់ពាក្យហ្នឹងយ៉ាងម៉េចដែរព្រះអង្គសម្ដែងអញ្ចឹងស្ដាប់បានទេថាម៉េចបានហ្នឹងបតិជនដែលជាប់ក្នុងកាមគុណ5ហ្នឹងរមែងយ៉ាងម៉េចរមែងជាទុក្ខទុកមែនអត់រាល់ថ្ងៃដែលយើងជាប់ចំពាក់នឹងអើដឹងថាទុកហើយមិនក៏នៅតែជាប់ទៀតណាដឹងថាទុកហើយប៉ុន្តែនៅតែរត់ទៅទុកនឹងទៀតមិនអញ្ចឹងក្នុងកាមគុណ5ហ្នឹងគេថាមិនងាយដោះរួចបានហើយព្រះអង្គសម្ដែងថាជាភក់អានឹងវាស្អិតជាប់ហ្មងថាផុងជ្រៅទៅជ្រៅទៅរើខ្លួនលែងរួចវាជាទុកវាជារឿងដែលកង្វល់ក្តៅក្រហាយដោយសារកម្មគុណអញ្ចឹងបងប្អូនសំដែងយ៉ាងម៉េចទៅសំដែងថាសត្វលោកហ្នឹងខ្លួននឹងជាទុកហើយតែស្វែងរករបស់ទុកមកថែមឥឡូវមិនអត់មើលមើលខ្លួននឹងជាទុកហើយតែស្វែងរករបស់ទុកមកថែមថែមហើយថែមទៀតហើយតាំងស្រែកទាំងខ្ញុំទុកណាពិបាកណាស់ទុកណាស់ពិបាកណាស់ប៉ុន្តែស្វែងរកទុកមកដាក់ក្នុងខណៈដែរយើងដឹងខ្លួនថាទុកហើយតើត្រូវធ្វើយ៉ាងម៉េចទៅដើម្បីដោះទុកនឹងបានឬក៏ព្រមទទួលយកទុកនឹងហើយនៅជាមួយទុកនឹងតទៅទៀតឬក៏យ៉ាងណាបើសិនណាជាយើងដឹងថាចិត្តទុកហើយហើយនៅត្រមត្រួជាមួយទុកហើយខំប្រឹងក្រាញនាលជាមួយទុកនឹងទៀតនោះព្រះអង្គសម្ដែងថាជាមនុស្សល្ងង់ខ្លៅពេកហើយហើយយើងល្ងងមែនអត់រាល់ថ្ងៃមកងាយដឹងខ្លួនឲ្យច្បាស់តែម្ដងឆ្លើយថាល្ងងហ្នឹងព្រះអង្គសម្ដែងថាល្ងងខ្លៅពេកហើយល្ងងនឹងទទួលទុកលំបាកទាំងអស់ហ្នឹងមិនចេះជាប់មិនព្រមរើខ្លួនរំដោះខ្លួនឲ្យរួចពីទុកហ្នឹងទេព្រះអង្គបានចង្អុលផ្លូវឃើញណាក្នុងប្រសូតនេះព្រះអង្គសម្ដែងបញ្ជាក់ទោសរបស់កាមទាំងឡាយហ្នឹងមានច្រើនណាស់ព្រះអង្គសម្ដែងនឹងយន្តការអស់នេះច្រើននៅក្នុងបត្រៃវិដកអញ្ចឹងបើសិនណាជាយើងចង់ចេញពីទុកចង់នេះមកទៅចង់ចេញពីទុកអត់ចាអញ្ចឹងព្រះអង្គចង្អុលផ្លូវផ្លូវអីមិញស្ដាប់ផ្លូវអីដល់ចេញពីទុកហ្នឹងហ្នឹងហើយតើចេះតើប្រឹងស្ដាប់ឲ្យចេះមែនទែននេះព្រះអង្គចង្អុលផ្លូវទៅនេះដល់ឯងខ្លាចទុកមិនចង់ជួបទុករើបំរាស់ចេញពីទុកដោះខ្លួនឲ្យចេញផុតពីទុកនោះព្រះអង្គចង្អុលផ្លូវថាត្រូវដើរទៅតាមរិយមគ្គអង្គ8ហើយអរិយមគ្គ8ហ្នឹងត្រូវដើរឲ្យត្រូវទៀតកុំឲ្យទៅជាប់ផ្លូវអម2ហ្នឹង
ណាផ្លូវអងពីរហ្នឹងយ៉ាងម៉េចការដែលធ្វើខ្លួនឲ្យពិបាកពេកដោយពួកនិក្រន់អន្តេរដ្ឋីអញ្ចឹងទៅចុះទឹកពេលខែល្ងាភ្លៀងអត់តកែត្រជាក់ហ្នឹងទៅចុះត្រាំទឹកហើយដេកលើបន្លាហើយអាកញ្ចក់ដៃយកក្តាប់អត់តលធ្លុះកញ្ចក់ហ្នឹងដោះមកទៅដុតធ្លុះមកដល់ខាងនេះទៀតអើហើយអត់ស្លៀកខោអាវអីជាដើមអាហ្នឹងមិនមែនជាផ្លូវដើម្បីកាន់ទីរំលត់ទុកទេនោះនោះអើហ្នឹងជាផ្លូវខុសផ្លូវធូររលងពេករលងពេកអីស្អីឥឡូវហ្នឹងត្រល់ថ្ងៃហ្នឹងឃើញច្បាស់ហើយទាំងខ្ញុំទៅប្រទេសក្រៅឃើញមែនទេណាឥឡូវអាធូរពេកហ្នឹងទេណាអ្នកប៊ូសដែរលៀកអាវពាក់អាវតែពេលដើរមកសោតធរទេឈប់តែសោតធរលៀកពាក់ធម្មតាតដែរអោប៊ូសដែរប៉ុន្តែបាយព្រឹកងាយដូចគេដូចឯងយូរយូរមានតែកំប៉ុងម្យ៉ាទៅទៀតអានោះអានោះធូរពេកហ្នឹងណាអើគឺថាអត់មានពេលវេលាអីទេមិនដាក់ចិត្តថាខ្លួនឯងជាអ្នកបួសសង្រួមឥន្ទ្រីអីមិនអត់សង្រួមទេមានសង្ឃខ្លះណាលើពិភពលោកហ្នឹងវាមានមិនមែនថាប្រសង់យើងទេណាគឺអត់សង្រួមតែម្ដងប្រហែលតែអ្នកស្រុកដែរហុចឆ្វេឆ្វាចប្រហែលតែគេដែរអានឹងឯងដែលថាធូពេកនោះមិនមែនជាអ្នកប្រតិបត្តិដើម្បីរួចផុតចាកទុកទេជាអ្នកប្រតិបត្តិដើម្បីជាប់កិលេសជាប់នៅក្នុងវដ្តសង្សារតដែរចាំព្រះអង្គហាមផ្លូវ2ហ្នឹងណាអ្នកបួសគេនោះមានប្រពន្ធមានកូនទៅទៀតយកតែស្បង់មកសោតគិតលុយបដោយមួយម៉ោងមួយម៉ានម៉ោងម៉ានគិតលុយយកលុយអើគិតម៉ោងយកលុយចឹងមានន័យថាវាខុសពីខុសពីអីទេខុសពីធម៌វិន័យដែលពុទ្ធជាម្ចាស់ទ្រង់សំដែងអញ្ចឹងមិនមែនផ្លូវទៅកាន់ទីរំលត់ទុកទេណាផ្លូវ2ហ្នឹងអញ្ចឹងដើម្បីឲ្យកាន់តែជាក់ច្បាស់ខ្ញុំកាលណាសម្រាប់នាមគុណម្ចាស់ព្រះអង្គព្រះនាមឡំសមណោសូមព្រះអង្គមេត្តាជួយបញ្យលបន្ថែមដល់អនុគ្រោះទាំងណាសូមអនុមោទនាអ្នកមัทុរតនតយស័កទូលព្រះបង្គំខ្ញុំព្រះអង្គសូមនមស្ការអោនកាយក្រាបថ្វាយបង្គំចំពោះព្រះភគវន្តមនីសម្មាសម្ពុទ្ធដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះធัวដែលជានិយានិកៈធัวដ៏ឧត្តមនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះអង្គព្រះសង្ឃសាវកនៃព្រះជិនស្រីមានព្រះសមតិសង្ឃនិងព្រះអរិយសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទូបង្គំខ្ញុំព្រះអង្គសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះមហាសមិទ្ធិធិបតីសម្ដេចព្រះសង្ឃនាយកនៃពរិជនិចៈកម្ពុជាព្រមមិនលើដោយសម្ដេចព្រះសង្ឃនាយករងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទូទាំងពរិជនិចៈកម្ពុជាដោយសេចក្តីជ្រះថ្លាយ៉ាងខ្ពង់ខ្ពស់បំផុតនិងសូមក្រាបថ្វាយបង្គំព្រះមហាធេរានុធេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងអង្គនីតិស្វែងយល់នេះដោយសេចក្តីជ្រះថ្លាទៀតខ្ញុំកណ្ដាអាត្មាភាពក៏សូមចម្រើនពរចំពោះសម្ដេចទ្រង់អាយឧត្តមលោកជំទាវញោមញាតបាសកបាសិកាជាពិសេសសូមធ្វើនៅសេចក្តីរាប់អានយ៉ាងជ្រាលជ្រៅបំផុតចំពោះញោមមហាបាសិកាធម្មបណ្ឌិតញឹកបន្ថាដែលលោកប្រៀបដូចជានាងខុចចត្រាដែលស្ថិតនៅក្នុងកណ្ដាលនៃរាជវាំងស្ដេចឧទែនហើយសម្ដែងពធัว
្រៀបដូចជាវិសាខាឋិតនៅក្នុងវងនៃស្ត្រីទាំងឡាយហើយក៏បង្ហូរនៅដៃចេញនៅទៀនចំពោះព្រះភិក្ខុសង្ឃនិងមហាជនជាច្រើនហើយសម្រាប់ញាតិញោមបាសកបាសិកាដែលបានចូលរួមក្នុងអង្គនីតិស្វែងយល់នាពេលនេះយើងបានសិក្សានៅគម្ពីរសុត្តន្តបិដកយ៉ាងល្អឯកណាជាគម្ពីរដែលអ្នកប្រាជ្ញលោកសរសើរហើយជាពិសេសក្នុងថ្ងៃនេះបានសិក្សាមកដល់អរណវិភង្គសូត្រសូត្រនឹងពុរោះណាញាតិញោមស្ដាប់ទៅប្រៀបដូចជាការបំពេរបស់បណ្ឌិតប្រៀបដូចជាសប្បុរសទាំងឡាយនិយាយពាក្យប្រៀបដូចជាសម្រែកព្រំបន្តលាន់ឮកកងរំពងដល់ចិត្តរជនទាំងឡាយណាដែលត្រូវការដោយសេចក្តីស្ងប់កាយដែលត្រូវការដោយសេចក្តីស្ងប់ចិត្តកាលណាបើបានស្ដាប់ហើយក៏កើតនៅវិវេកធัวណាសម្រាប់អរណវិភង្គសូត្រនេះគឺជាប្រសូតដែលសំដែងនៅភាពនៃធម៌ដ៏ថោកទាបណាញាតិញោមនៅក្នុងសេចក្តីនៃខ្លឹមសារដែលខ្ញុំកណាអាត្មាភាពនឹងធ្វើបទអត្ថាធិប្បាយដើម្បីបានជាទីជ្រះថ្លាដល់សាធុជននឹកឃើញនៅក្នុងពាក្យនៃប្រសូតនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកាមៈសុខៈមនុញ្ញមនុយុញ្ជយៈកាមៈសុខៈមនុយុញ្ជយៈហើយកាមៈសុខៈមនុយុញ្ជយៈនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មិនសរសើរទេព្រះអង្គទ្រង់ត្រាស់ថាជាហីណង្កម្មដែលព្រះសម្មាសម្ពុទ្ធសម្លឹងឃើញថាសព្វសត្វជាទូទៅសម្បូរដោយការលិចត្រាំចុះនៅក្នុងកាមទាំងឡាយណាញាតិញោមញោមសត្វលោកទាំងឡាយគឺថាលិចត្រាំចុះទៅនៅក្នុងកាមទាំងឡាយអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គមានពុទ្ធដំណើរមកជួបបញ្ចវគិយៈភិក្ខុហើយព្រះអង្គក៏ទ្រង់ត្រាស់ថាទ្វេមេភិក្ខវេអន្តាបបច្ចិតេនណសេវិតាពីមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលជាអ្នកកំប្រព្រឹត្តនៅធរអន២យ៉ាងណាញាតិញោមធរអន២យ៉ាងដែលអ្នកប្រាជ្ញទាំងឡាយលោកហៅថាអន្តធរនោះឯងហើយធរអន២យ៉ាងហ្នឹងក៏មកឃើញនៅក្នុងអរណវិភង្គសូត្រនឹងទៀតដែលព្រះសម្មាសម្ពុទ្ធថាកាមៈសុខៈមនុយុញ្ជយៈនឹងមួយអត្តកិលមថានុយោគៈមនុយុញ្ជយៈនឹងមួយហើយនៅក្នុងសេចក្តីនឹងទ្វេមេភិក្ខវេអន្តាបបច្ចិតេនណសេវិតាពីនេះថារលបណ្ដាបបចិត្តទាំងឡាយរលបណ្ដាក្រហោះដែលជាឧបាសកបាសិកាទាំងឡាយរលបណ្ដាអ្នកបួសទាំងអស់អ្នកប្រព្រឹត្តនៅធម៌មានសិលសមាធិបញ្ញាជាដើមអ្នកប្រយ័ត្នណាប្រយ័ត្នចូលក្នុងកន្លងអន្តធម៌ពីរយ៉ាងទី1គឺការមេសូកាមសខលិកានុយោគទី2គឺអត្តកិលមថានុយោគញាតិញោមស្អីទៅហៅថាការមេសូកាមសខលិកានុយោគចិត្តទាំងឡាយណា
ដែលជាប់ជំពាក់នៅក្នុងកាមស្អីកាមកាមគឺការប្រាថ្នាការប្រាថ្នានៅក្នុងកាមមាន2ប្រាថ្នានៅក្នុងកាមជាវត្ថុប្រាថ្នានៅក្នុងកាមជាអារម្មណ៍ប្រាថ្នានៅក្នុងកាមជាវត្ថុមានសម្ពុតខោអាវសាវស្បៃផ្ទះសំបែងលុយឡានវិឡាញាតិញោមទាំងអស់នេះដីទឹកស្រែចំការទ្រព្យសម្បត្តិដែលជាចលនៈវត្ថុនិងអចលនៈទ្រព្យចលនៈទ្រព្យនិងអចលនៈទ្រព្យទាំងឡាយបង្កើតបានទៅជាវត្ថុកម្មធ្វើឲ្យមនុស្សទាំងឡាយប្រកបប្រចាក់គ្នាតណ្ដើមគ្នាឆ្លោះគ្នាខំហែកគ្នាប្រៀបដូចជារាជសីហ៍ប្រៀបដូចជាខ្លាឃើញសត្វមរឹកហើយតំពៀតណ្ដើមគ្នាតំបាក់យកនៅសាច់ទាំងអស់នោះដោយពុទ្ធជនទាំងឡាយសម្លឹងឃើញថាវត្ថុកម្មក្តីកិលេសកម្មក្តីគឺជារស់ដ៏ឆ្ងាញ់គឺជារស់ដ៏ឆ្ងាញ់ញាតិញោមបាសកបាសិកាប្រុសស្រីទាំងអស់តែកែវភ្នែកនិងទឹកចិត្តរបស់ព្រះអរិយបុគ្គលទាំងឡាយព្រះអង្គទ្រង់សម្លឹងឃើញថាកាមនេះជាទុក្ខដ៏ក្រៃលែងអញ្ចឹងនៅពេលដែលយើងសម្លឹងឃើញថាកាមមាន2គឺកិលេសកម្មនិងវត្ថុកម្មក៏បណ្ដាកាមចំណងក្នុងវត្ថុក្តីចំណងក្នុងអារម្មណ៍ក្តីរូបារម្មណ៍សតិរម្មណ៍កន្ធារម្មណ៍រសារម្មណ៍អារម្មណ៍ទាំងឡាយណាដែលកើតតាមទ្វារភ្នែកអារម្មណ៍ទាំងឡាយណាកើតតាមទ្វារតិចអារម្មណ៍ទាំងឡាយណាកើតតាមទ្វារច្រមុះអារម្មណ៍ទាំងឡាយណាកើតតាមទ្វារអណ្ដាតអារម្មណ៍ទាំងឡាយណាកើតតាមទ្វារកាយអារម្មណ៍ទាំងឡាយណាដែលកើតតាមទ្វារចិត្តដែលមាន2ប្រការអត្ថារម្មណ៍និងអនត្ថារម្មណ៍ញាតិញោមបានជួបសំឡេងបានជួបរូបបានជួបក្លិនបានជួបរសបានជួបសម្ផស្សដែលប្រណិតគួរជាទីចូលចិត្តចិត្តនឹងក៏សប្បាយទៅណាព្រះអង្គសុមនោថ្ងៃហ្នឹងស្អាតអើយស្អាតណាញាតិញោមណាសម្លឹងមើលទៅដូចថាល្អណាស់ហ្នឹងដល់តាថ្ងៃណាដែលមើលទៅមិនកប់ភ្នែកមើលទៅមិនចូលចិត្តក្លិនព្រះអង្គសុមនោដូចគំរងធ្លាក់ពីលើនៅអីណាឯណីមកអញ្ចឹងញាតិញោមអញ្ចឹងគឺថាកាលណាបើចិត្តនេះនៅត្រេកត្រអាលនៅក្នុងអត្ថារម្មណ៍និងអនត្ថារម្មណ៍ចិត្តនឹងវាកំពុងតែដើរចូលទៅក្នុងកាមដែលមានកិលេសកាមនិងវត្ថុកាមអញ្ចឹងបង្កើតបាននៅធម៌ជាទីគប់ចិត្តនិងធម៌ដែលមិនជាទីគប់ចិត្តព្រះសម្មាសម្ពុទ្ធព្រះអង្គថាអូយខ្វល់ណាស់អើយលំបាកណាស់ហើយណៅជាធរថោកទៀបកែមោជាធរអ្នកស្រុកពុទ្ធជនិកោជាធររបស់ពុទ្ធជនអនរិយោមិនមែនជារបស់ព្រះអរិយបុគ្គលទេមែនជារបស់ព្រះអរិយបុគ្គលទេញាតិញោមដូច្នេះអន្តធរពីរយ៉ាងនេះញាតិញោមយើងក៏លេចមើលតើតាំងពីញោមកើតមកដល់ពេលនេះកាមគុណដែលញោមសោយកាមគុណដែលញោមត្រូវការកាមគុណដែលញោមអាស្រ័យផលជាមួយនឹងកាមនឹងអស់រយៈកាល50ឆ្នាំ60ឆ្នាំហើយតើវត្ថុកាមក្តីកិលេសកាមក្តីផ្ដល់ខ្លឹមសារអ្វីខ្លះដល់យើងអញ្ញាតញោមមិនតាន់ផ្ដល់ខ្លឹមសារអ្វីដល់យើងជាប្រកបទេអមានអ្នកបួសមកចម្ពុះទៀតញាតញោមឬក៏ថាមានរជនមកចម្ពុះទៀតដែលជាអ្នកចង់រលាស់ខ្លួនចេញចាក់ទុកក៏ប៉ុន្តែបប្រតិបត្តិធ្វើកាយឲ្យលំបាកប្រព្រឹត្តតឹងណាស់តួយ៉ាងដូចញាតិញោមដែល
ទៅអាស្រ័យនៅក្នុងប្រទេសឥណ្ឌាហើយឃើញភ្នំទុក្ករកិរិយាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទៅគង់នៅក្នុងភ្នំទុក្ករកិរិយាដែលព្យាយាមអត់អាហារអស់6ឆ្នាំដើម្បីបាននៅការត្រាស់ដឹងប៉ុន្តែការប្រព្រឹត្តតឹងធ្វើកាយឲ្យលំបាកនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាទុក្ខោជាទុក្ខអនរិយោមិនមែនជារបស់អរិយបុគ្គលទេអនត្តសញ្ញេតោមិនប្រកបដោយប្រយោជន៍ឡើយចឹងក្នុងនាមញោមដែលជាបាសកបាសិកាជាពុទ្ធសាសនិកដែលជាអ្នកយកខួរក្បាលមកកាន់ពុទ្ធសាសនាជាអ្នកយកបញ្ញាមកគោរពជឿពុទ្ធសាសនាអញ្ចឹងត្រូវមើលឃើញថាតើផ្លូវណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរផ្លូវដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរគឺផ្លូវកណ្ដាលញាតិញោមផ្លូវកណ្ដាលហ្នឹងផ្លូវអីមជ្ឈិមាបដិបទាមជ្ឈិមាបដិបទាហ្នឹងហើយគឺជាផ្លូវដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរជាអនេកបរិយាយមានសម្មាសង្កប្បៈមានសម្មាទិដ្ឋិមានសម្មាសង្កប្បៈដែលជាតួនៃបញ្ញាមានសម្មាវាចាមានសម្មាកម្មន្តៈមានសម្មាអាជីវៈដែលជាឈ្មោះរបស់សិលមានសម្មាវាយមៈមានសម្មាសតិនិងមានសម្មាសមាធិដែលជាឈ្មោះរបស់សមាធិសរុបមកអដ្ឋង្គិកមៈទាំង8នេះគឺសង្គ្រោះចូលនៅក្នុងសិលសមាធិបញ្ញានឹងឯងសូមអនុមោទនាមានតែសិលសមាធិបញ្ញាប៉ុណ្ណោះទើបរំដោះចាកទុកបានសូមអនុមោទនាគណៈសូមអរគុណគន់ចាស់ព្រះអង្គឡានសំណោដែលបានជួយបញ្យលបន្ថែមបានពីរស់ក្បោះក្បាយនៅក្នុងសាច់ធរដែលពុទ្ធចំចាស់ត្រង់សំដែងនៅក្នុងប្រសូតនេះវាជាការពិតហើយថាសត្វលោកឲ្យតែនៅក្នុងនាមជាពុទ្ធជននៅឡើយមិនថាក្រហមមិនថាបបិចិត្តទេរមែងជាប់ចម្ពាក់ជាមួយកាមគុណ5នេះព្រោះតែជាប់ចម្ពាក់ក្នុងកាមគុណ5នេះឯងទើបធ្វើឲ្យដំណើរដែលធ្វើដំណើរទៅកាន់ទីបរមសុខនោះត្រូវប្រែប្រួលជួនកាលដើរបាន1/3នៃផ្លូវត្រឡប់បែរក្រោយវិញជួនកាលដើរបានពាក់កណ្ដាលផ្លូវហើយនៅតែត្រឡប់ក្រោយបែរវិញដោយសារតែកាមគុណ5នេះអ្នកខ្លះតស៊ូបួសនឹងយូរហើយ40-50ឆ្នាំជាងពាក់កដាលផ្លូវហើយនៅតែត្រឡប់មកវិញក៏មានដែរក្នុងករណីដែលមិនបានអប់រំចិត្តនៅក្នុងសិលសមាធិបញ្ញាជាប្រក្រតីទេនោះកិលេសកម្មវត្ថុកម្មនេះមានឥទ្ធិពលខ្លាំងណាស់សម្រាប់អូសទាញមនុស្សទម្លាក់ចូលទៅក្នុងលោភៈទោសៈមោហៈទិដ្ឋិមានះអិសាមច្ឆរិយៈទម្លាក់ចូលទៅក្នុងអវិជ្ជាតណ្ហាឧបាទាននេះគឺកម្មគុណ5មានអំណាចមានឥទ្ធិពលខ្លាំងមែនទែនបើសិនណាជាយើងមិនខំប្រឹងប្រែងព្យាយាមរំដោះខ្លួនទេនោះនៅក្នុងបត្រៃវិដកដែលព្រះអង្គទ្រង់សម្ដែងភាគ28ទំព័រ147ព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយថាអរិយមគ្គមនេភិក្ខុទាំងឡាយអរិយមគ្គអង្គ8នេះឯងជាដំណើរដែលប្រព្រឹត្តទៅដើម្បីបាននូវបញ្ញាចក្ខុយល់ទេបញ្ញាចក្ខុគឺបញ្ញាដែលចាក់ធ្លុះហើយព្រះអង្គសម្ដែងទៀតថាប្រព្រឹត្តទៅដើម្បីត្រាស់ដឹងអរិយសច្ចធម៌រួចផុតចាក់ទុក
នេះចំណុចសំខាន់ណាដែលយើងត្រូវស្ដាប់ពាក្យព្រះអង្គឲ្យបានថាអរិយមគ្គអង្គ8ជាផ្លូវកណ្ដាលមិនតឹងពេកមិនធូរពេកជាផ្លូវដែលធ្វើឲ្យសត្វលោកអាចប្រព្រឹត្តទៅបានបើសិនណាជាមានបំណងថាត្រូវតែទៅកាន់ទីរំលត់ទុក្ខនោះមិនមែនហួសវិស័យដែលយើងត្រូវប្រតិបត្តិទេប៉ុន្តែណាស់តែយើងរេរែកខ្លាចលំបាកខ្លាចយ៉ាងនេះខ្លាចយ៉ាងនោះប្លោះឲ្យចិត្តនេះមិនងាយដាច់ស្រេចដែលធ្វើឲ្យស្ថិតនៅក្នុងភាពសង្ស័យស្រមើស្រមៃអនុវត្តមិនបានមោះមុតនៅក្នុងអរិយមគ្គអង្គ8យើងមើលមើលរាល់ថ្ងៃនេះទៀនសម្បូរមនុស្សធ្វើទេងាយធ្វើទេទៀនទៀនងាយទេព្រោះអីព្រោះលះបង់ទ្រព្យសម្បត្តិដែលរកបានសម្រាប់អ្នកដែរអ្នកដែលមានសទ្ធាណាចង់និយាយថាទៀនងាយធ្វើចំពោះអ្នកមានសទ្ធាចាហើយដល់ពេលបំពេញសទ្ធាហើយនោះទៀនងាយធ្វើឧបការៈឲ្យងាយអីទៀតងាយរសាសិលមែនទេទៀនធ្វើទៀនយូរទៅអាណិតអសូរគេទៅលេងសម្លាប់គេហើយចារសាសិលប៉ុន្តែការរសាសិលនេះដល់កន្លែងកលៈទាំងហ្នឹងយើងមើលមកចំហ៊ានទៅទៀតមើលដូចជាមិនសូវសម្បូរប៉ុន្មានទេរាល់ថ្ងៃសម្បូរអ្នកធ្វើទៀនអូយាយពីដើរលេងសប្បាយណាស់ចាស់ចាស់ជុំគ្នានាំទាំងប្រសង់ទៅផងទៅធ្វើទៀនទាំងទៀនប្រសាឬស្អីណាទៅវត្តនេះវត្តនោះទៅណាទៅណីទៅច្រើនណាទៀនសិលហ្នឹងក៏ប្រឹងប្រែងណាស់ដែរទៀនសន្សំដែរប៉ុន្តែយើងមើលប្រៀបធៀបទៅនឹងមនុស្សទូទៅសិលក៏នៅតិចដែរដល់កាន់តែតិចទៀតនោះស្អីសមាធិណាផ្លូវដែលត្រូវធ្វើដំណើរទៅក៏ទៅដល់សមាធិរួញបណ្ដោយរួញហើយរេអាទៀតយ៉ាយើងមើលតែធ្វើនៅនេះធ្វើយូរបាត់មនុស្សអស់យ៉ារួញហើយរៀមកពីអីមកពីកាលណាប្រតិបត្តិនៅទីនេះមិនងាយទេមិនងាយពាល់ត្រូវទេដោយសារអីដោយសារយើងអត់បានធ្វើតាមព្រះអង្គសម្ដែងព្រះអង្គសម្ដែងថាម៉េចអ្នកដែលចម្រើនសមាធិត្រូវអប់រំចិត្តនឹងគឺកុំឲ្យរវល់ខ្វល់នឹងការងារផ្សេងផ្សេងត្រូវរត់ទីស្ងាត់ត្រូវលះបង់ចោលឲ្យអស់នៅលពេលលពោទឹក10ប្រការប៉ុន្តែបើសមាធិនៅទីនេះលះបានទេបានទីស្ងាត់អត់ថ្លង់ប្រមាណទេបានន័យថាឮសំឡេងអីតិចតួចទេមិនជាលប់ប្រមាណប៉ុន្តែត្រង់អីត្រង់អីដែលធ្វើទៅចម្រើនទៅមិនជោគជ័យត្រង់អលពេលលពោ10ប្រការហ្នឹងពលពោ10ប្រការហ្នឹងគឺថាយើងនៅមានពេញធឹងមកចម្រើនប្រហែល3ម៉ោងមែនទេមួយថ្ងៃ3ម៉ោងទៅ4ម៉ោងយ៉ាងច្រើនតែត្រឡប់ទៅវិញមិនត្រឡប់ទៅវិញយ៉ាងម៉េចវានៅវាយប្រប្រែជាមួយកូនមួយចៅនៅរឿងរ៉ាវផ្សេងផ្សេងច្បូកច្បល់មកវិញដដែលអញ្ចឹងច្បូកច្បល់ចិត្តច្របូកច្របល់នេះឯងដែលរកសមាធិអត់ឃើញនោះដល់តែច្បូកច្បល់មកសមាធិបានមកផ្លេតចិត្តវារត់ទៅក្រៅបាត់ប្រោះវាធ្លាប់ច្បូកច្បល់លុះត្រាតែកាត់ផ្ដាច់ mắt ទៅនៅក្នុងព្រៃឲឆឹងទៅដោយកន្លែងខ្លះគេកម្រិតអត់ឲ្យមកផ្ទះហើយអញ្ចឹងមកអានឹងអាចទៅបានអញ្ចឹងពុទ្ធបរិស័ទរួញរាត្រង់ថាអញចម្រើនយូរហើយអត់ឃើញទៅណាអញចម្រើនយូរអត់ឃើញជួបចិត្តស្ងប់សោះអញចម្រើនយូរហើយអត់ជួបបិតិសុខៈសោះអញ្ចឹងអត់បានជួបអត់ពលត្រូវខ្ជិលបណ្ដោយនេះឯងដែលហៅថាឆន្ទៈរេរែកអត់មោះមុតក្នុងការប្រតិបត្តិផ្លូវដែលត្រូវទៅឥឡូវមើល
យើងមើលក្នុងអរិយមគ្គ8សម្លឹងមកវិញយ៉ាសម្លឹងមកអរិយមគ្គ8វិញទី1ស្អីសមាទិដ្ឋិការយល់ត្រូវមែនទេយល់ត្រូវនៅពេលដែលយើងកំពុងស្ដាប់នេះកំពុងប្រតិបត្តិប៉ុន្តែទៅផ្ទះវិញយល់ត្រូវទៀតអត់វាផ្លេចអាយល់ត្រូវនឹងបាត់ទៅហើយយល់ត្រូវត្រង់ណាព្រះអង្គសម្ដែងយល់ត្រូវកន្លែងណាអើបងប្អូនយល់ត្រូវកន្លែងណាយល់ត្រូវថាម៉េចបញ្ញខណ្ឌនឹងជាទួទុកអញ្ចឹងមែនអត់ទី1ឃើញទុកឯនៅឬក៏ទៅផ្ទះទៅអើយសិតសក់ស្បិតស្អាងលិចឯកើតស្បេតមុខក្រោយភ្លីលិចភ្លីកើតអញក្រំតែចេញទៅវត្តហ្នឹងក៏ពៀននេះក៏មកមើលឆ្លោះកញ្ចក់ទៅមុខទៅក្រោយដែរអើអត់ចេញទៅធ្វើបុណ្យណាណីក៏នឹងចាំខ្ញុំធ្លាប់ឥឡូវខ្ញុំលែងចាំអ្នកណាទាំងអស់មកវិញចឹងតែខាតពេលក្លោមកទទួលញាតញោមខ្លះមួយចំនួនទៅជាមួយក៏នឹងចាំគាត់មិនដឹងថាថែមថយអីមិនដឹងថាធ្វើស្អីចាំអស់15នាទីកន្លះម៉ោងឯងក៏មានអញ្ចឹងខាតពេលវេលាអញ្ចឹងអ្នកណាលឿនទៅជាមួយខ្ញុំបានណាយឺតជ្រុះអស់ខ្លះប្រអត់ចាំទៅហើយទាំងអង្គុយចាំនៅឯងសេរីខ្លួនសេរីសក់សេរីអាវនឹងណាលោកឲ្យងាយទេអញ្ចឹងយើងមើលមើលថាបញ្ញខណ្ឌជាទួទុកប៉ុន្តែយើងយល់ថាទុកឬក៏យើងយល់ថាសក់យើងស្រឡាញ់របស់អង្គឯងបញ្ញខណ្ឌហ្នឹងមែនទេដល់គិតថាបញ្ញខណ្ឌនឹងជាសុខប៉ុន្តែជាទុក្ខព្រះអង្គសម្ដែងថាទុក្ខយើងថាសុខអតើយល់ត្រូវថ្មីទៀតមើលរន់នឹកមើលយល់ត្រូវថាម៉េចព្រះអង្គសម្ដែងមិញនេះផ្លូវទៅណាផ្លូវទៅកាន់ទីរំលត់ទុក្ខគឺស្អីគឺអរិយមគ្គ8យល់ថាអញ្ចឹងអត់អរិយមគ្គអង្គ3នៅឯណាពេលទៅផ្ទះវិញអរិយមគ្គអង្គ3នៅឯណានៅក្លៀតអញ្ចឹងបាត់ទៅហើយអញ្ចឹងការយល់ត្រូវត្រឹះនេះត្រូវរល់ថ្ងៃនេះវាអត់មានបានជាវាអត់ទៅហ្នឹងអូអញ្ចឹងមែនអត់លើហ្នឹងឆ្លោះមើលមែនទេយើងសិក្សាយើងពិនិត្យសង្កេតក្នុងជីវិតយើងរល់ថ្ងៃហ្នឹងយល់ថាយល់ត្រូវគឺយល់ថានេះអរិយមគ្គ8ដោយព្រះអង្គឡានសំដោខំពយល់មិញហ្នឹងចេញចាកពីកម្មមគុណ5ហ្នឹងកលិសកម្មវត្ថុកម្មអីហ្នឹងលោកខំពយល់មិញហ្នឹងព្រះអង្គសំដែងថានេះឲ្យយល់ត្រូវថានេះអរិយមគ្គ8ហ្នឹងឲ្យជាផ្លូវទៅកាន់ទីរំលត់ទុក្ខប៉ុន្តែយើងបានកាន់ជាប់ហើយនៅផ្លូវហ្នឹងយល់ថាម៉េចទៀតប្រណិពានជាទីរំលត់សក់នឹកឃើញប្រណិពាននេះរាល់ថ្ងៃឬក៏ម៉េចនឹកឃើញកូនអញមានអញពេជ្រអញស្រែអញគោអញកបីអញដឹកអីទៀតដឹកឯណាឯណីការងារមកកណោក៏ដឹកកូនចៅភ្លេចដឹកអីភ្លេចដឹកបាត់ហើយរៃមានអង្គ8ទួតបញ្ញខណ្ឌទួតទុកទីរំលត់ទុកក៏ប្រណិពានភ្លេចបាត់មួយថ្ងៃមើលគិតមើលខ្លួនឯងមើលនឹកឃើញស្អីជាងគេខ្លួនឯងដឹងខ្លួនឯងខ្ញុំបាច់ប្រាប់ទេនឹកឃើញស្អីអញ្ចឹងសួរតាតាយើងថាយើងចេះទទួលស្គាល់ទៅខ្ញុំទុកណាស់ចង់ដើរចេញពីទុកប៉ុន្តែដើរមិនបើនៅតែក្នុងទុកហ្នឹងមែនទេមើលក្នុងយើងនៅក្នុងទុកមែនហ្នឹងហើយយើងនៅតែក្នុងហ្នឹងហើយចេះថាខ្ញុំចង់ចេញពីទុកថាតែមាត់តែខ្លួនវាអត់មកហើយវាទៅចិត្តវាអត់ចេញទេចិត្តវាទៅវិញខ្ញុំចង់ជួយដែរបើថងក្នុងពោះវាអត់ទេអត់មានចង់ជួយផងចេះថាតែមាត់ខ្ញុំចង់ទៅព្រឹងពេលបើចិត្តវាជាប់លាក់ស្ញេនៅទៅនោះឲ្យកញ្ញាញ់នៅនោះអះចាដូចជាព្រះអង្គសម្ដែងថាវោជ្រៃវារូបរិទ្ធទៅយូរយូរងាប់បដោយ
ដោយសារកាមនេះឯងកាមនឹងរត់រត់តងប់តស្លាប់ពាក្យថាងប់ដោយបបបស្ដាប់ទៅបើតែងប់សិនបើចង់ឲ្យដឹងថានេះកាមគុណ5គឺជាវល់ដូចដើមជ្រៃដែលទៅកើតជាមួយដើមឈើណាដើមឈើនឹងត្រូវតែស្លាប់ហ្មងហើយយើងទៅនៅសងំជាមួយនឹងអវតដើមជ្រៃនឹងទៅទៀតសុរតារួយអត់អីរៃមិអង3នេះមិនតាន់បានបយលអស់ផងតែបានមួយដល់ម៉ោង8ឲ្យដល់12ត្រេះរិះត្រូវយកបញ្ញាមួយចុះត្រេះរិះត្រូវត្រិះត្រិះទៅណាត្រេះរិះចិញ្ចាកម្មឬដើរចូលកម្មមើលចិញ្ចាបត់ទៅប្រកែថាណាចិញ្ចាប៉ុនមើលមួយថ្ងៃថ្ងៃចេញវាចូលហ្នឹងហើយមើលមើលខ្លួនឯងទៅជាប់ចំពាក់វឹកវោឆ្លោះកាប់ចាក់គ្នាយ៉ាងមើលមើលសាសប្រសាតកម្មគុណ5ហ្នឹងពិភពលោកជ្រួលច្បល់ប៉ុណ្ណាមនុស្សលោកជ្រួលច្បល់ប៉ុណ្ណាវឹកវោប៉ុណ្ណាក្នុងថ្ងៃមួយថ្ងៃច្បោកច្បល់ប៉ុណ្ណារស់សុខឃើញទេទៀតតើមានសេចក្តីសុខនៅក្នុងភ្លើងទុកទេមានសេចក្តីសុខក្នុងភ្លើងលោកភៈទោសៈមហតិធិបនេះអត់វាអត់មានទេចឹងអាត្រេះរិះចេញពីការព្យាបាទពេលណាមានកម្មគុណប៉ុណ្ណឹងបច្ចេកគ្នាហើយវាមានការអីការថ្នាំងថ្នាក់ខឹងបត្រុសស្រាយព្យាបាទគ្នាហើយយើងមើលមើលតើព្យាបាទយ៉ាងម៉េចគេចងកម្មពៀវិរៈគ្នាគេសម្លាប់ដោយធ្វើទរណកម្មឲ្យលំបាកវេទនាដោយប្រការផ្សេងផ្សេងក្នុងពិភពលោកនេះសួរថាតើមកពីអីមកពីកម្មគុណ5នឹងឯងបើអត់កម្មគុណ5អត់មានរឿងនឹងកើតឡើងទេអញ្ចឹងយើងសិក្សាសង្កេតពិនិត្យចិត្តយើងទេណាហើយយើងនឹងសិក្សានៅក្នុងបសោតបន្តទៀតនៅក្នុងសោតដដែលហ្នឹងប៉ុន្តែយើងសិក្សារីមអង្គ3បន្តទៅក្នុងសោក្រោយដើម្បីលំអិតឲ្យមើលឃើញថាតើយើងគួរធ្វើយ៉ាងម៉េចក្នុងជីវិតយើងបច្ចុប្បន្ននេះដើម្បីដោះខ្លួនឲ្យចេញពីទុកបណ្ដាបណ្ដាវាមិនបានទាំងស្រុងទេតែកាត់បន្ថយទៀតឲ្យស្រាលស្ដើងបណ្ដាបណ្ដាទៅអញ្ចឹងក្នុងឱកាសនេះយើងក៏បានខំព្យាយាមកាត់បន្ថយឲ្យដោយសារអីទៀតដោយសារនាំគ្នាបំពេញបុណ្យយ៉ានាំគ្នាសាងបុណ្យកុសលដែលកសាងមជ្ឈមណ្ឌលចាកំពីបត្រៃវិដកកសាងប្រាសាទចាសូមអនុមោទនាបុណ្យជាមួយឧបាសកឧបាសកជេតជៀននិងឧបាសិកាអ៊ុនវ៉ែនអ៊ុតវ៉ែនចូលចលាមចិត្តដី1800ដុល្លារសូមអនុមោទនាឧបាសកឃីវសុននិងឧបាសិកាអ៊ុំទូចនិងកូនចៅចូលកសាងចលាមចិត្តដី600,000រៀលនិងប្រាសាទ400,000រៀលនិងពពុទ្ធរូប400,000រៀលឧបាសិកាអង្គយុនធួននិងកូនចៅចូលកសាងពពុទ្ធរូប180ដុល្លារទេណាសូមអនុមោទនាបុណ្យសូមការបំពេញបុណ្យកុសលទាំងអស់គ្នារួមទាំងពុទ្ធបរិស័ទទាំងខ្ញុំផងដែរសូមអានិសង្ឃនៃបុណ្យជួយគុំក្រងថែរក្សាប្រទេសជាតិយើងជួយថែរក្សាព្រះមហាក្សត្រថែរក្សាឋានៈដឹកនាំប្រទេសមន្ត្រីរាជការពុទ្ធបរិស័ទទាំងអស់រួមទាំងយើងខ្ញុំផងដែរសូមឲ្យបានសុខសប្បាយរុងរឿងតទៅសូមកើតជាតិណានាបរិបូរដោយសម្បត្តិ3សម្បត្តិនោះសម្បត្តិទេវតាសម្បត្តិព្រះពៀនកំបីអខានឡើយសូមអនុមោទនាសាធុសាធុ